ខេត្តអានហួយភាគខាងកើតប្រទេសចិនកំពុងរងការគំរាមកំហែងយ៉ាងខ្លាំងពីទឹកជំនន់ពីទន្លេយ៉ាងជឺដែលជាទន្លេធំជាងគេនៅក្នុងប្រទេសចិននិងទន្លេហួយហឺដែលហូរកាត់ទន្លេយ៉ាងជឺដោយសារតែមានភ្លៀងធ្លាក់ខ្លាំងនៅខ្សែទឹកខាងលើក្នុងរយៈពេលប្រមាណសប្តាហ៍កន្លងមកនេះ ដោយសារស្ថានភាពទឹកជំនន់កាន់តែខ្លាំងឡើងនៅក្នុងខេត្តនេះរដ្ឋាភិបាលខេត្តអានហួយបានធ្វើឲ្យមានការឆ្លើយតបទឹកជំនន់កម្រិតទី1នៅរសៀលថ្ងៃសៅរ៍កាលពីសប្តាហ៍មុនយោងតាមស្ថិតិដែលចេញផ្សាយដោយអាជ្ញាធរឧតុនិយមក្នុងតំបន់បានឲ្យដឹងថាស្ថានីយឧតុនិយមនៅអានហួយចំនួន1500រយដល់7ស្ថិតនៅចន្លោះទន្លេយ៉ាងជឺនិងទន្លេហួយហឺត្រូវបានកត់សម្គាល់ថាមានភ្លៀងធ្លាក់ចាប់ពីថ្ងៃសៅរ៍ដល់ថ្ងៃអាទិ
នៃអាងស្តុកទឹកធំធំចំនួន3នៅអានហួយដូចជា Fujilin, Pailin Ya និង Mo Chu Thien គឺខ្ពស់ជាងកម្រិតកំណត់ទឹកចំនួនដែលធ្វើឲ្យអាងស្តុកទឹកទាំង3បានចាប់ផ្ដើមបង្កើនទឹកចំនួនកាលពីថ្ងៃអាទិត្យនៅថ្ងៃដដែលនោះនាយកដ្ឋានសង្គ្រោះបន្ទាន់បានបញ្ជូនសមាជិកក្រុមជួយសង្គ្រោះទឹកចំនួន1500នាក់មកពីក្រុងសៀងហៃខេត្តជូជៀងខេត្តសានតុងនិងខេត្តហឺណានទៅកាន់អានហួយដើម្បីគ្រប់គ្រងដល់ការប្រយុទ្ធប្រឆាំងនឹងទឹកចំនួននេះយោងតាមគណៈកម្មការអភិរក្សទឹកហួយហឺបានឲ្យដឹងថាកម្រិតទឹកនៃផ្នែកអានហួយនៃខ្សែទឹកសំខាន់នៃទន្លេហួយហឺកំពុងតែកើនឡើងជាបន្តបន្ទាប់នៅម៉ោង11កាលពីថ្ងៃអាទិត្យខណៈស្ថានីយ៍វងជាប៉ាបានកំណត់នៅកម្ពស់ទឹក281ម៉ែត្រដែលមានកម្ពស់ 78.28 ម៉ែត្រលើសពីកម្រិតប្រកាសអាសន្នគេរំពឹងថានៅយប់ថ្ងៃច័ន្ទកម្រិតទឹកនឹងឡើងដល់ 29.3 ម៉ែត្រដែលជាកម្រិតធានាសុវត្ថិភាពកម្ពស់ទឹកនៃផ្នែកទាំងមូលនៃទន្លេហួយហឺក្នុងខេត្តអានហួយនឹងត្រូវហួសកម្រិតប្រកាសអាសន្ននៅយប់ថ្ងៃច័ន្ទដើម្បីធានាសុវត្ថិភាពដល់ប្រជាពលរដ្ឋដែលរស់នៅជិតអាងស្តុកទឹកអានហួយគេបានប្រើប្រាស់តំបន់ស្តុកទឹកចំនួន2កន្លែងដែលមានទំហំសរុប11គីឡូម៉ែត្រការ៉េដើម្បីបញ្ចេញទឹកចំនួននៅព្រឹកថ្ងៃអាទិត្យគូបញ្ជាក់ផងដែរថាទន្លេណានហ្វៃហឺក្នុងទីក្រុងហឺហួយនៃរដ្ឋធានីអានហួយកំពុងតែមានការកើនឡើងយ៉ាងលឿនចាប់តាំងពីព្រឹកថ្ងៃអាទិត្យមកម្លេះដែលវាស្ថិតនៅជិតផ្ទៃស្ពានហើយអាជ្ញាធរមូលដ្ឋានបានបញ្ជូនរថយន្តធុនរាប់សិបគ្រឿងដាក់នៅលើស្ពានដើម្បីធ្វើការការពារ